សូមស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅៗមួយដែលតាក់ទងទៅនឹងជនដែលប្រកាសចែកលុយតាម Facebook ក្រាក់ៗសតែកណ្ដាស់ 100 ដុល្លារនោះសមត្ថកិច្ចកំពុងរៀបចំសំណុំរឿង ចាប់បញ្ជូនទៅតុលាការហើយទឹកដីខេត្តស្ទឹងត្រែងស្នងការនគរបាលខេត្តស្ទឹងត្រែងសហការជាមួយនឹងនាយកដ្ឋានប្រឆាំងបទល្មើសបាទបច្ចេកវិទ្យាបានបាទធ្វើការចាប់ខ្លួនជនសង្ស័យឈ្មោះថាកុងបាទសៃឡានៅភូមិស្រែឫស្សីឃុំស្រែឫស្សីស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែង នៅថ្ងៃទី3ខែធ្នូឆ្នាំ2021ដែលជនសង្ស័យប្រព្រឹត្តអំពើបាទឆបោកតាមអនឡាញដែលប្រើប្រាស់កណនី កសាងសំណុំរឿងបញ្ជូនទៅតុលាការទន្ទឹមនឹងនេះស្នងការនគរបាលខេត្តស្ទឹងត្រែងក៏បានជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសបាទផងដែរថាប្រសិនជាត្រូវបានជន់ខាងលើដែលមាន Facebook ដែលមានឈ្មោះថា AV KMN បោកប្រាស់នោះសូមមកតាក់ទង page ស្នងការនគរបាលខេត្តស្ទឹងត្រែងឬទូរស័ព្ទបាទ ផ្ទាល់តាមរយៈលេខ 0885282 ដើម 031227777 ក្រៅពីនេះសមត្ថកិច្ចក៏បានស្នើឲ្យជួយចែកបាទចាយព័ត៌មាននេះ share ឲ្យបានច្រើនដើម្បីឲ្យអ្នកដែលរងគ្រោះពីការឆបោកប្រាស់ មួយនេះ បានមកដាក់ពាក្យបណ្ដឹងដោយផ្ទាល់ឬតាមរយៈលេខទូរស័ព្ទខាងលើ អញ្ចឹងប្រិយមិត្តអរគ្នាបាទត្រៀមត្រៀម បាទត្រៀមទាំងអស់គ្នាបាទឥឡូវនេះអ្នកដែលចាញ់បោកបាទអាចនៅទៅតំណអ្នកតំណងបាទខាងស្នងការនគរបាលបាទខេត្តស្ទឹងត្រែងបានរួចដាក់ពាក្យបណ្ដឹងផងបាទរួចដាក់ពាក្យបណ្ដឹងផងឃើញថាតំណេខ្លះយកដុល្លារខ្មោចយកមកចែកគេបាទចែកគេហើយតើសើបងប្អូនខ្មែរយើងមួយចំនួនហ្នឹងឃើញថាពួកគាត់ដូចជាស្វះស្វែងដល់អើយបាទពួកគាត់ស្វះស្វែងហ្នឹងណាបាទស្វះស្វែង យកទៅបាទសតកដានេះ100 ដុល្លារលុយខ្មោចនឹងឲ្យយកទៅនេះប្រឹកណាបាទឃើញខមមិនរាប់ពាន់ប្រិយមិត្តបាទខមមិនរាប់ពាន់ខមមិនហើយលេខទូរស័ព្ទដាក់ជាសាធារណៈចឹងទៅបាទលេខបងប្អូនទាំងអស់គ្នាហ្នឹងតាកតងទៅនឹងអត្ថបទព័ត៌មានប្រិយមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលាបាទ